아저씨 왜 이러세요? 아저씨 그만하세요. ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel Admin សូអ៊ីងទាំងអស់គ្នាផងណាថ្ងៃនឹងដែរ Admin នឹងសម្រាយរឿងហាងលក់អំពូលចម្លែកភាគទី4ដែលជាភាគបន្តនៅក្នុងភាគទី4នេះផងដែរនិយាយពីថាកំសត់ក៏កំសត់ហើយព្រឺព្រួយក៏ព្រឺព្រួយដែរអ្នកទាំងអស់គ្នាដូចនេះតាមដានកុំឲ្យព្រិចភ្នែកជាមួយនឹង Admin ទាំងអស់គ្នាណាប៉ុន្តែជប់សិនអ្នកទាំងអស់គ្នាមុនចូលទៅដល់ការសម្រាយរឿង Admin សូមឲ្យអ្នកទាំងអស់គ្នាជួយចុច Subscribe នៅ Channel ថ្មីរបស់ Admin មួយនេះហើយកុំភ្លេចចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូមុនគេណាអូខេតោះយើងចូលទៅការសម្រាយរឿងទាំងអស់គ្នានៅក្នុងភាគទី4នេះផងដែរគឺបានបង្ហាញអំពីលោកគ្រូពេទ្យវ័យចំណាស់ម្នាក់និងអ្នកគ្រូពេទ្យវ័យក្មេងម្នាក់កំពុងតែរៀបចំដាក់សាកសពមនុស្សម្នាក់ចូលទៅក្នុងក្តារមឈូសស្របពេលនឹងផងដែរលោកគ្រូពេទ្យវ័យចំណាស់ក៏បាននិយាយទៅកាន់អ្នកគ្រូពេទ្យវ័យក្មេងថាក្តារមឈូសដែលរៀបដាក់សាកសពហ្នឹងគឺមានសភាពចាស់ឬក៏ប្រេះស្រាំអញ្ចឹងទៅហើយក៏សួរថាមានក្តារមឈូសថ្មីអត់អ្នកគ្រូពេទ្យក៏បានតវិញថាគឺនេះគឺជាក្តារមឈូសចុងក្រោយគេហើយគឺគាត់អត់មានក្តារមឈូសដើម្បីសគូអីទៀតទេដោយសារតែមានមនុស្សស្លាប់ច្រើនអញ្ចឹងណាមករយៈចុងក្រោយហ្នឹងបន្ទាប់មកទៀតលោកគ្រូពេទ្យវ័យចំណាស់ក៏បានប្រាប់ទៅកាន់អ្នកគ្រូពេទ្យវ័យក្មេងថាដូចនេះគឺយើងអត់មានជំរើសទេអញ្ចឹងចាប់ផ្ដើមរៀបចំស្លៀកពេលឲ្យសាកសពឬក៏សម្អាតសាកសពអញ្ចឹងទៅហើយយកគាត់យកទៅដាក់ក្នុងកន្លែងរក្សាសពសិនទម្រាំទៅដល់ថ្ងៃដែលត្រូវបូជាឬក៏បញ្ចុះសាកសពហ្នឹងគឺអាចថាមានក្តារមឈូសថ្មីអញ្ចឹងណាគឺលោកគ្រូពេទ្យអត់ចង់ឲ្យដាក់ក្តារមឈូសដែលមានសភាពចាស់ហ្នឹងទេនៅពេលដែលអ្នកគ្រូពេទ្យកំពុងធ្វើការសម្អាតសាកសពស្រាប់តែពេលហ្នឹងឮខ្យល់ចេញពីសាកសពដោយលក្ខណៈថាមនុស្សដកដង្ហើមធំអញ្ចឹងឮលើកទី1អ្នកគ្រូពេទ្យមានការភ័យតក់ស្លុតជាខ្លាំងបន្ទាប់មកទៀតក៏បន្តឮលើកទី2ធ្វើឲ្យអ្នកគ្រូពេទ្យហ្នឹងភ័យពេកក៏បានរត់ទៅរកលោកគ្រូពេទ្យហើយក៏បាននិយាយថាគឺគាត់បានឮសំឡេងអ្វីម្យ៉ាងដូចជាមនុស្សដកដង្ហើមធំពីសាកសពមកអញ្ចឹងឬក៏សាកសពហ្នឹងអត់ទាន់ស្លាប់អញ្ចឹងណាហើយអ្នកគ្រូពេទ្យហ្នឹងគាត់ភ័យជាខ្លាំងស្រែកផងអីផងដើម្បីឲ្យលោកគ្រូពេទ្យហ្នឹងមកស្ដាប់ជាមួយគាត់ប៉ុន្តែលោកគ្រូពេទ្យហ្នឹងក៏បានតវិញថាឲ្យរក្សាចិត្តឲ្យស្ងប់ចឹងណាកុំឲ្យស្រែកឡូឡាក្រែងលោថាសាកសពហ្នឹងលើអ្នកគ្រូពេទ្យហ្នឹងគាត់ស្រែកអីចឹងទៅហើយលោកគ្រូពេទ្យក៏បានធ្វើការបញ្យល់ទៅកាន់អ្នកគ្រូពេទ្យហ្នឹងថាគឺអ្នកហ្នឹងគឺគ្រាន់តែគាត់ទទួលមរណភាពទេមិនមែនគាត់ជាសាកសពទេប៉ុន្តែត្រង់នេះហ្នឹង admin ក៏មិនដឹងថាលោកគ្រូពេទ្យគាត់ចង់មានន័យបែបម៉េចដែរហើយលោកគ្រូពេទ្យក៏បានបន្តទៀតថាទោះបីជាមនុស្សនឹងស្លាប់ណាក៏នៅតែជាមនុស្សដែរអញ្ចឹងកន្លែងហ្នឹងគាត់ចង់បានន័យថាអ្នកដែលគាត់ទទួលមរណភាពហ្នឹងក៏នៅតែជាមនុស្សមិនមែនខ្លាចជាសាកសពដែលអត់មានគេហៅថានៅវិញ្ញាណឬក៏មិនអញ្ចឹងណាព្រោះមនុស្សដែលទទួលមរណភាពហ្នឹងបានន័យថានៅដឹងខ្លួនឯងនៅវល់នៅឡើយអត់ទាន់បានទៅកាន់សុគតិភពអីនៅឡើយទេហើយលោកគ្រូពេទ្យហ្នឹងក៏បានដេញឲ្យអ្នកគ្រូពេទ្យហ្នឹងទៅធ្វើការសម្រួលអារម្មណ៍សិនទៅចាំសល់ការងារប្រហែលចាំគាត់អ្នកប្រហើយអញ្ចឹងណាគាត់អត់ចង់ឲ្យរំខានដល់សាកសពទេគឺបានន័យថាលោកគ្រូពេទ្យហ្នឹងគាត់ធ្លាប់ធ្វើការជាមួយនឹងសាកសពជាច្រើននៅក្នុងការបញ្ចុះអីចឹងគាត់ធ្វើការគោរពជាមួយនឹងវិញ្ញាណក្ខន្ធឬក៏សាកសពទាំងអស់នោះមែនតើគាត់ក៏បានឲ្យអ្នកគ្រូពេទ្យហ្នឹងសូមធ្វើការអភ័យទោសទៅកាន់សាកសពហ្នឹងដោយសារតែគាត់បញ្ចេញអាការៈបែបថាភ័យខ្លាចស្លន់ស្លោពេកអញ្ចឹងណាវាបង្ហាញពីការមិនគោរពទៅកាន់សាកសពអញ្ចឹងទៅអញ្ចឹងអ្នកគ្រូពេទ្យក៏បានធ្វើការសុំទោសហើយគាត់ក៏បានដើរចេញលោកគ្រូពេទ្យក៏នៅជាមួយនឹងសាកសពតែ2នាក់គាត់ក៏បានធ្វើការសម្អាតបន្តអំឡុងពេលដែលលោកគ្រូពេទ្យនៅជាមួយនឹងសាកសពកំពុងតែសម្អាតនិងកាត់កញ្ចក់ដៃឲ្យនោះស្រាប់តែមានសំឡេងមនុស្សវ័យចំណាស់ម្នាក់បានសួរមកកាន់លោកគ្រូពេទ្យថាតើគាត់បានស្លាប់ហើយមែនលោកគ្រូពេទ្យក៏បានបន្តដោយមិនមានភាពភ័យខ្លាចអ្វីឡើយគាត់ក៏បាននិយាយថាគឺមែនហើយអ្នកពិតជាបានស្លាប់ហើយសំឡេងស្ត្រីចំណាស់នោះនៅតែបន្តថាគឺគាត់មិនចង់ជឿថាគាត់បានស្លាប់ចឹងណាព្រោះគាត់អត់បានត្រៀមខ្លួនរួចរាល់ក្នុងការស្លាប់នឹងទេប៉ុន្តែលោកគ្រូពេទ្យក៏បានបន្តវិញថាគ្មាននរណាម្នាក់ដែលចង់ស្លាប់នោះទេប៉ុន្តែការដែលសាកសពនឹងបានស្លាប់គឺបានន័យថាគាត់បានទៅសុគតិភពឬក៏ទៅទីកន្លែងមួយដែលស្រស់ស្អាតជាងនេះអីចឹងទៅប៉ុន្តែសំឡេងស្ត្រីចំណាស់នោះនៅតែបន្តមកកាន់លោកគ្រូពេទ្យឆ្លងគ្នាជាធម្មតាវិញថាគឺគាត់នៅសល់រឿងរ៉ាវជាច្រើនទៀតដែលត្រូវធ្វើអីចឹងណាគាត់មិនចង់ជឿថាគាត់ត្រូវបានស្លាប់អីចឹងទៅគាត់ទទួលយកអត់បានទេដូចនេះលោកគ្រូពេទ្យក៏បាននិយាយបណ្ដាហើយរៀបចំដាក់សាកសពចូលទៅក្នុងកន្លែងរក្សាសពបណ្ដាពីព្រោះជាធម្មតា
គឺមុននឹងបញ្ចុះសាកសពនីមួយៗគឺគេតែងតែរក្សាសពនោះនៅក្នុងកន្លែងរក្សាសពរយៈពេល3ថ្ងៃយ៉ាងហោចណាស់អញ្ចឹងណាបើកលេចមកមើលអ្នកគ្រូពេទ្យដ៏ស្រស់ស្អាតរបស់យើងវិញថ្ងៃនេះគឺដល់ថ្ងៃដែលគាត់ត្រូវមកធ្វើការទៀតហើយគឺគាត់ធ្វើការវេនយប់អញ្ចឹងណាអញ្ចឹងនៅពេលដែលគាត់ចតឡាននៅក្រោមដីហើយគាត់ក៏បានបន្តជិះចដាវយន្តដើម្បីឡើងមកជាន់ទី8ដែលជិះជាន់នៅកន្លែងគាត់ធ្វើការអំឡុងពេលដែលគាត់ជិះចដាវយន្តនោះគាត់ក៏បានជួបជាមួយនឹងបរិសម្នាក់ដែលមានសភាពចម្លែកមែនទែនដោយខ្លួនរបស់គាត់នឹងគឺទៅទឹកជោកតែម្ដងដោយហាក់បីដូចជាទំងើបពីក្នុងទឹកមកអញ្ចឹងណាប៉ុន្តែអ្នកគ្រូពេទ្យក៏មិនបានចាប់ផ្លឹកអ្វីដែរគាត់ក៏បានសួរទៅកាន់បរិសនោះថាតើលោកចង់ទៅជាន់ទីប្រមាណបរិសចម្លែកម្នាក់នោះក៏បានបន្តទៅកាន់អ្នកគ្រូពេទ្យថាគឺគាត់ចង់ទៅជាន់ទី8ហើយអ្នកគ្រូពេទ្យក៏ឆ្ងល់ដែរហើយក៏សួរថាមិនបានជាលោកទៅជាន់នឹងអញ្ចឹងណាពីព្រោះជាន់ទី8គឺជាជាន់ ICU សម្រាប់អ្នកដែលមានជំងឺធ្ងន់ធ្ងរហើយសម្រាប់អ្នកដែលទៅសួរសុខទុក្ខគឺគេមិនអនុញ្ញាតឲ្យទៅពេលយប់ទេគឺអ្នកដែលទៅបានហ្នឹងតើតែជាគ្រូពេទ្យអីចឹងទៅបន្ទាប់ពីគាត់និយាយហើយអ្នកគ្រូពេទ្យហ្នឹងក៏រៀងស្គប់មកស្ទុះហើយក៏បានបន្តថានាងដឹងរឿងទាំងអស់នេះដោយសារតែនាងជាអ្នកធ្វើការនៅទីនេះចឹងណាហើយបុរសចម្លែកម្នាក់នោះក៏បានបន្តសួរទៅកាន់អ្នកគ្រូពេទ្យថាបើដូច្នេះតើនាងមានអ្នកជំងឺច្រើនអត់ហើយអ្នកគ្រូពេទ្យអត់ស្អិតមាត់ទេដោយសារតែរៀងឆ្ងល់ដែរហេតុអីបានជាបុរសម្នាក់នឹងសួរនាងបែបហ្នឹងបន្តមកទៀតបុរសចម្លែកនោះក៏បានបន្តនិយាយថាគឺអ្នកជំងឺដែលមកពីគ្រោះថ្នាក់ចរាចរណ៍ការពីម្សិលមិញអីចឹងទៅដល់ពេលចឹងទៅអ្នកគ្រូពេទ្យក៏ឆ្ងល់ថាមិនបានជាអប៉នឹងដឹងអីចឹងណាហើយបុរសចម្លែកម្នាក់នោះនៅតែបន្តថាតើពួកគេនឹងយ៉ាងម៉េចហើយអាចដឹងខ្លួនវិញអត់អ្នកគ្រូពេទ្យក៏បាននិយាយថាគាត់ក៏មិនដឹងច្បាស់ដែរគឺវាអាស្រ័យទៅលើការចង់រស់រៀនមានជីវិតរបស់ពួកគេទាំងអស់គ្នាគឺសំដៅទៅលើឆន្ទៈថាគេនឹងចង់រស់ប៉ុណ្ណាអីចឹងណាបុរសចម្លែកម្នាក់នោះគាត់ទៅលើបែបហ្នឹងហើយគាត់ក៏ចាប់ផ្ដើមធ្លាក់ទឹកមុខមិនដឹងថាសាច់ញាតិរបស់គាត់ម្នាក់ណាដែលបាននៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នោះទេបានជាគាត់នឹងហាក់បីដូចជាបារម្ភម្លេះបន្ទាប់ពីបញ្ចប់ការសន្ទនាគ្នាមួយផ្លែតមកស្រាប់តែមានទឹកមិនដឹងថាចេញមកពីណានោះទេច្រើនមែនតែនដោយប៉ះជើងអ្នកគ្រូពេទ្យរបស់យើងនឹងគាត់ក៏មានការងឿឆ្ងល់នៅពេលដែលគាត់ងាកទៅក្រោយក៏បានឃើញបរិសនោះកំពុងតែយំខ្លាំងមែនតែនតែម្ដងទឹកភ្នែករបស់គាត់នឹងមិនធម្មតាទេអ្នកទាំងអស់គ្នាគឺថាហូរដូចទឹកម៉ាស៊ីនហ្មងដល់ពេលអញ្ចឹងអ្នកគ្រូពេទ្យមានការផិតភ័យមែនតែនព្រោះធម្មតាមនុស្សធម្មតាឯណាដែលយំមកទឹកភ្នែកហូរដូចទឹកម៉ាស៊ីននោះនាងក៏ចាប់ផ្ដើមភ័យហើយក៏បាននិយាយថាលោកជប់យំទៅលោកកើតអីអញ្ចឹងណាព្យាយាមឲ្យបរិសចម្លែកម្នាក់នោះជប់យំអញ្ចឹងទៅក៏ប៉ុន្តែបរិសចម្លែកម្នាក់នេះគឺជាមិនមែនជាមនុស្សទេអ្នកទាំងអស់គ្នាគឺជាខ្មោចនឹងឯងគឺអ្នកគ្រូពេទ្យយើងណាជួបខ្មោចទីរៃនិយាយរួមទៅអ្នកគ្រូពេទ្យហ្នឹងគឺថាមានកញ្ចៅខ្មោចលងហ្មងទៅណាក៏គាត់ឃើញខ្មោចដែរហើយទឹកចាប់ផ្ដើមលិចចដាយន្តហ្នឹងបន្តិចម្ដងដោយសារតែបរិសម្នាក់នោះគឺអត់ឈប់យំទេគាត់នៅតែយំគឺថាទឹកភ្នែកគាត់ហ្នឹងគឺថាលិចចដាយន្តតែម្ដងសំខាន់ចដាយន្តហ្នឹងគឺអត់ទាន់ទៅដល់ជាន់ទី8ទៀតទៅតែជាន់ទី7អញ្ចឹងណាធ្វើឲ្យអ្នកគ្រូពេទ្យយើងភ័យផងសេវីសេវាផងនិយាយរួមទៅក្នុងស្ថានភាពបែបហ្នឹងតែអ្នកទាំងអស់គ្នាគឺត្រូវធ្វើបែបម៉េចនិយាយរួមទៅសូម្បីតែ admin នៅក្នុងស្ថានភាពបែបហ្នឹងក៏ដឹងធ្វើបែបម៉េចដែរជួបមនុស្សចម្លែកហើយមកជួបស្ថានភាពលិចលង់ទឹកនៅក្នុងចដាយន្តទៀតតែពេលហ្នឹងចដាយន្តក៏បានទៅដល់ជាន់ទី8ដោយការប៉ុណ្ណោះអ្នកគ្រូពេទ្យគាត់ទៅជួបខ្មោចហើយវិជាការសម័យរបស់នាងតែប៉ុណ្ណោះវាមិនមែនជាការប៉ិតនោះទេហើយនាងក៏បានធ្វើធម្មតាចេញពីចដាយន្តដើម្បីទៅកន្លែងធ្វើការរបស់នាងចឹងទៅនិយាយរួមទៅទោះបីជាត្រូវខ្មោចឡងយ៉ាងណាក៏ដោយក៏នាងនៅតែធ្វើធម្មតាដោយសារតែនាងមានកាតព្វកិច្ចនៅក្នុងការមើលថែអ្នកជំងឺក្នុងបន្ទប់សង្គ្រោះបន្ទាន់ទាំងអស់នោះគឺមិនអាចចង់និយាយថាធ្វើឲ្យខ្លួនឯងនឹងបាក់ស្បាតបានឡើយនាងក៏បានផ្លាស់ប្ដូរសម្លៀកបំពាក់ឬក៏ស្បែកជើងនឹងទៅធ្វើការធម្មតាចឹងទៅអញ្ចឹងមើលឲ្យហើយទៅអ្នកទាំងអស់គ្នាណាដែលចង់ធ្វើពេទ្យអីគឺថាត្រៀមខ្លួនឲ្យហើយទៅពេលដែលអ្នកគ្រូពេទ្យចុះមកដល់កន្លែងធ្វើការរបស់គាត់ហ្នឹងក៏មានពេទ្យវ័យចំណាស់ម្នាក់ប្រហែលជាសិស្សច្បងរបស់គាត់ចឹងទៅក៏បានប្រាប់ទៅកាន់អ្នកគ្រូពេទ្យថាបន្តិចទៀតមានអ្នកជំងឺដែលមានរបួសធ្ងន់ធ្ងរចូលមកទៀតហើយឲ្យរៀបចំបន្ទប់ ICU មួយទៀតដើម្បីទទួលអ្នកជំងឺម្នាក់ទៀតចឹងទៅរូបភាពក៏បានកាត់មកហាងលក់អំពូលចម្លែកនេះវិញពេលដែលការពិភាក្សាទី3គឺរូបភាពហ្នឹងបានបញ្ចប់ត្រឹមតែមានសុងស៊ីកហ្នឹងគឺគាត់បានចូលមកកាន់ក្នុងហាងអំពូលភ្លើងហ្នឹងហើយក៏បានសួរតាក់ទងជាមួយនឹងបុរសចុងភៅម្នាក់ដែលថាគាត់សង្ស័យថាស្លាប់លោកតាដោយសារតែគាត់ឮសំឡេងម៉ូតូមកដល់ហ្នឹងប៉ុន្តែមកដល់កន្លែងហ្នឹងគឺសំឡេងម៉ូតូក៏បាត់ទៅគាត់សង្ស័យថាបុរសម្នាក់ហ្នឹងគឺបានចូលមកក្នុងហាងអំពូលហ្នឹងហើយគាត់ក៏បានចូលមកសួរម្ចាស់ហាងក៏បានសួរទៅកាន់លោកប៉ូលីសថាតើអ្វីដែលនាំឲ្យអ្នកមកហ្នឹងអញ្ចឹងណាតើលោកចង់មកធ្វើអីអញ្ចឹងទៅពេលហ្នឹងលោកប៉ូលីសក៏បានប្រាប់ទៅកាន់ម្ចាស់ហាងថា
គឺគាត់កំពុងតែស្វែងរកបុរសម្នាក់ដែលមានវ័យចន្លោះ30ឆ្នាំជាងហើយប្រហែលជា1.8 ម៉ែត្រជាមួយនឹងសក់ពណ៌ខ្មៅខ្លីអីចឹងទៅថាមានឃើញអត់ម្ចាស់ហាងលក់អំពូលក៏បានតវិញថាគឺគាត់អត់បានឃើញមនុស្សភិនភាគដោយដែលលោកប៉ូលីសនឹងនិយាយទេហើយលោកប៉ូលីសក៏បានដឹងដែរថាគាត់រៀបរាប់ប៉ុណ្ណឹងច្បាស់ជាម្ចាស់ហាងនឹងគាត់អត់ដឹងទេហើយលោកប៉ូលីសសង្ស៊ីក៏បានបន្តទៀតថាគាត់ដឹងថាបុរសម្នាក់ហ្នឹងគឺមិនអាចលាក់ខ្លួននៅក្នុងហាងអំពូលនឹងបានទេពីព្រោះនៅពេលដែលមានពន្លឺប៉ះចំភ្នែកបុរសចុងភៅហ្នឹងគឺភ្នែករបស់គាត់ខ្លះជាភ្នែកឆ្មាគាត់តែនិយាយដល់ពាក្យថាភ្នែកឆ្មាស្រាប់តែលោកប៉ូលីសយើងធ្លាក់ភ្នែកម្ខាងបដៅអ្នកទាំងអស់គ្នាឲ្យនោះលោកប៉ូលីសយើងមិនមែនជាមនុស្សទេតាមក៏ប៉ិតលោកប៉ូលីសក៏ជាវិញ្ញាណមួយដែរហើយម្ចាស់ហាងលក់អំពូលនោះក៏បានបន្តទៀតថាបើលោកដឹងហើយថានៅទីនេះមិនមានបុរសដែលលោកកំពុងតែស្វែងរកទេថាលោកមកនឹងធ្វើអីលោកប៉ូលីសក៏បានបន្តថាគឺហាងហ្នឹងងាយស្រួលស្វែងរកជាងគេដោយសារតែមានពន្លឺជះខ្លាំងអញ្ចឹងណាទាំងដែលនៅក្រៅគឺងឹតស្លុបតែម្ដងពេលហ្នឹងលោកប៉ូលីសសង្ស៊ីយើងក៏បានកលេចទៅឃើញអំពូលភ្លើងមួយហាក់បីដូចជាចិត្តដាច់មិនម្ដងទេភ្លិបភ្លែបអញ្ចឹងណាម្ចាស់ហាងក៏បានបន្តថាគឺគាត់អត់បានសម្ដៅទៅលើហាងរបស់គាត់ទេគាត់សម្ដៅទៅលើអីផ្សេងអញ្ចឹងទៅហើយលោកប៉ូលីសក៏បានបន្តថាគឺបរិសុទ្ធដែលគាត់ស្វែងរកហ្នឹងគឺជិះម៉ូតូ scooter ជាម៉ូតូដឹកអាហារ delivery អញ្ចឹងណាហើយវាពិតជាថ្លង់មែនតែនប៉ុន្តែពេលមកដល់ហ្នឹងគឺវាបាត់សម្លេងម៉ូតូហ្នឹងឆឹងហ្មងដល់ពេលអញ្ចឹងទៅគាត់ចូលមកកន្លែងហ្នឹងអញ្ចឹងណាបន្ទាប់ពីម្ចាស់ហាងនៅតែប្រាប់ដដែលថាគឺគាត់អត់បានឃើញមនុស្សដែលលោកប៉ូលីសហ្នឹងតាមរកទេលោកប៉ូលីសហ្នឹងក៏បានដើរចេញអញ្ចឹងទៅប៉ុន្តែម្ចាស់ហាងលក់អំពូលក៏បានប្រាប់ថាហេតុអីបានជាមិននៅនឹងសិនអញ្ចឹងណាពីព្រោះនៅខាងក្រៅហ្នឹងមេឃភ្លៀងខ្លាំងមែនតែនដែលសារអាវភ្លៀងរបស់គាត់ហ្នឹងត្រូវបានទៅឲ្យទៅនារីអូសវ៉ាលីបារ៉ៃពេលអញ្ចឹងទៅឲ្យនៅក្នុងហាងហ្នឹងសិនទៅពីព្រោះម៉ោងហ្នឹងមានតែហាងហ្នឹងទេដែលបើកអញ្ចឹងណាក្រៅពីហ្នឹងគឺងឹតឆឹងតែម្ដងបើក្រឡេកមើលក្នុងបន្ទប់មន្ទីរពេទ្យសង្គ្រោះបន្ទាន់នេះវិញដោយសារតែមានអ្នកជំងឺដែលមានស្ថានភាពធ្ងន់ធ្ងរត្រូវបញ្ជូនមកបន្ទប់សង្គ្រោះបន្ទាន់ហ្នឹងជាបន្តបន្ទាប់ប៉ុន្តែសម្រាប់ក្នុងពេទ្យហ្នឹងគឺថារៀងតូចចង្អៀតដែរអត់មាន space ត្រូវដាក់អ្នកជំងឺអីបានទៀតចឹងណាអ្នកគ្រូពេទ្យផ្សេងទៀតក៏គាត់ត្អូញត្អែតាក់ទងជាមួយនឹងខ្វះជំនួយខ្វះមនុស្សមកជួយអីចឹងទៅដោយសារតែគ្នាគាត់ប៉ុណ្ណឹងហើយអ្នកជំងឺច្រើនមែនតើធ្វើឲ្យកម្លាំងគាត់ហ្នឹងគឺថាអត់គ្រប់នោះទេត្រូវការគ្រូពេទ្យមកបន្ថែមអីចឹងណាហើយណាមួយបន្ទប់ ICU ហ្នឹងវាទូចទៀតត្រូវការផ្លាស់ប្ដូរអ្នកជំងឺមួយចំនួនដែលមានអាការៈរៀងធូរស្រាលចេញខ្លះចឹងទៅហើយបន្ទាប់ពីពិភាក្សាគ្នាមួយសន្ទុះក្រោយមកពួកគេទាំងអស់គ្នាក៏បាន agree គ្នានៅក្នុងការផ្លាស់ប្ដូរអ្នកជំងឺម្នាក់ដែលមានសភាពរាងស្រាលជាងគេដែលគាត់ជាមនុស្សប្រមឹកឬក៏ញៀនស្រាពីមុនមកធ្វើឲ្យគាត់មានបញ្ហាសុខភាពអីចឹងទៅអញ្ចឹងបើប្រៀបធៀបជាមួយអ្នកជំងឺដទៃទៀតគឺគាត់មានសភាពស្រាលជាងគេដូចនេះគេក៏បានសម្រេចចិត្តក្នុងការផ្លាស់ប្ដូរគាត់ទៅបន្ទប់ធម្មតាវិញហើយពេលហ្នឹងអ្នកគ្រូពេទ្យដ៏ស្រស់ស្អាតរបស់យើងហ្នឹងគឺគាត់ស្ម័គ្រចិត្តនៅក្នុងការអ្នកបញ្ជូនអ្នកជំងឺហ្នឹងទៅបន្ទប់ធម្មតាអញ្ចឹងណាដោយសារតែគាត់មានរឿងត្រូវនិយាយជាមួយនឹងអ្នកជំងឺម្នាក់ហ្នឹងរូបភាពក៏បានបង្ហាញអំពីយន្តចូលយើងនេះវិញបន្ទាប់ពីម្ចាស់ហាងលក់អំពូលបានដេញគេឲ្យទៅផ្ទះហ្នឹងគឺដើរតាមផ្លូវក៏បានជួបជាមួយនឹងជីយ៉ុងដែលជានារីអូសវ៉ាលីនោះឯងនៅពេលហ្នឹងជីយ៉ុងក៏បាននិយាយទៅកាន់យន្តចូលមុនដែលរាល់ដងគឺយន្តចូលបាននិយាយសួស្ដីទៅនាងមុនប៉ុន្តែនាងអត់ដែរនិយាយរទេប៉ុន្តែលើកនេះគឺថាជីយ៉ុងបាននិយាយទៅកាន់យន្តចូលមុនហើយក៏សួរថាតើនាងមើលឃើញខ្ញុំអត់ហើយយន្តចូលហ្នឹងក៏រៀងឆ្ងល់ដែរថាហេតុអីបានជាមកសួរបែបហ្នឹងអញ្ចឹងណានិយាយរួមទៅយន្តចូលយើងតាំងពីធ្លាប់ជួបមនុស្សចម្លែកឬក៏ខ្មោចកាលពីមុនហ្នឹងមកគឺនាងចាប់ផ្ដើមជួបអ្នកណាក៏នាងរៀងភ័យខ្លាចដែរជាពិសេសនៅក្នុងពេលកដាត្រៀតបែបហ្នឹងទៀតនាងឆ្លើយទាំងភ័យអញ្ចឹងណាហើយយន្តចូលក៏បានឆ្លើយថាគឺនាងមើលឃើញតើគឺធ្លាប់ឃើញនាងនៅចិត្តផ្ទះអីអញ្ចឹងណាហើយជីយ៉ុងដែលជានារីអូសវ៉ាលីហ្នឹងក៏បានសួរទៅកាន់យន្តចូលថាតើនាងមកហ្នឹងដើម្បីទិញពូភ្លើងមែនយន្តចូលក៏បានឆ្លើយថាហ្នឹងហើយគឺម្ដាយរបស់នាងហ្នឹងបានប្រើឲ្យមកទិញពូភ្លើងអីចឹងទៅទិញរាល់ថ្ងៃអញ្ចឹងណាជីយ៉ុងក៏អត់បាននិយាយអីច្រើនដែរគាត់នៅប្រាប់ថាឲ្យយន្តចូលយើងដើរតាមផ្លូវប្រយ័ត្នប្រយែងថែរក្សាខ្លួនអីចឹងទៅយន្តចូលរបស់យើងក៏រៀងភ័យដែរពេលហ្នឹងអត់បាននិយាយអីច្រើនទេគឺថាដើរតម្រង់មកផ្ទះតែម្ដងបើមកមើលអ្នកគ្រូពេទ្យស្រស់ស្អាតយើងនេះ
វិញម្លងពេលដែលនាងកំពុងតែបញ្ជូនអ្នកជំងឺដែលសារតែមានបញ្ហាមកពីគ្រឿងស្រវឹងហ្នឹងនាងបានដើរបណ្ដាលនិយាយបណ្ដាលថាចង់ឲ្យអ្នកជំងឺហ្នឹងពេលដែលជាទៅឈប់ផឹកស្រាអីចឹងទៅដែលសារតែវាអត់ល្អសម្រាប់សុខភាពទេហើយវាអាចធ្វើឲ្យប៉ះពាល់ដល់ថ្លើមប្រមាត់របស់យើងបានអីចឹងណាអ្នកជំងឺហ្នឹងក៏បានងក់ក្បាលហើយក៏បាននិយាយថាអរគុណខ្ញុំដឹងហើយខ្ញុំសុំទោសហើយខ្ញុំនឹងចង់និយាយថាពេលដែលចេញពីពេទ្យវិញគឺគេនឹងកែខ្លួនអីចឹងទៅហើយអ្នកគ្រូពេទ្យហ្នឹងក៏បានបន្តទៅកាន់បរិបទប្រមឹកហ្នឹងទៀតថាតើលោកចាំបានអត់ពេលដែលលោកកំពុងក្នុងស្ថានភាពធ្ងន់ធ្ងរហ្នឹងលោកបាននិយាយអីខ្លះអីចឹងណាដោយសារតែមើលទៅដូចជាលោកហ្នឹងកំពុងតែនិយាយជាមួយនរណាម្នាក់អញ្ចឹងអ្នកគ្រូពេទ្យក៏បានបន្តសួរទៀតថាតើលោកបានឃើញអ្នកណាគេលោកនិយាយជាមួយណាគេអញ្ចឹងណាពីព្រោះពេលដែលពូនឹងកំពុងតែក្នុងស្ថានភាពធ្ងន់ធ្ងរហ្នឹងហាក់បីដូចជាគាត់ឃើញណាគេនិយាយជាមួយណាគេដេញគេចេញអីអញ្ចឹងណាមើលទៅដូចជាឃើញនរណាម្នាក់អញ្ចឹងហើយអ្នកគ្រូពេទ្យហ្នឹងគឺគាត់បានចាប់អារម្មណ៍គ្រប់សកម្មភាពរបស់អ្នកជំងឺគាត់ទាំងអស់តែម្ដងហើយអ្វីដែលសំខាន់ទៀតនោះគឺអ្នកគ្រូពេទ្យបានឃើញបរិសុទ្ធចម្លែកម្នាក់នៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ហ្នឹងប្រហែលជាដូចជាមួយនឹងបរិសុទ្ធប្រមឹកស្រាហ្នឹងដែរដែលគាត់ឃើញដូចគ្នានិយាយទៅដូចតែភាពមុនដូច admin បានប្រាប់ចឹងអ្នកគ្រូពេទ្យរបស់យើងគឺគាត់ធ្លាប់មានបញ្ហាគ្រោះថ្នាក់ចរាចរណ៍ដែលប៊ីស្លាប់ម្ដងដែរប៉ុន្តែគាត់រស់ឡើងវិញចឹងមនុស្សដែលគាត់នៅក្នុងស្ថានភាពធ្លាប់ប៊ីស្លាប់ប៊ីរស់ហ្នឹងពេលដែលគាត់ដឹងខ្លួនឡើងវិញគឺគាត់មានញាណពិសេសក្នុងការអាចឃើញអមនុស្សចឹងណាចឹងនៅក្នុងន័យនេះអ្នកគ្រូពេទ្យសួរទៅកាន់អ្នកជំងឺហ្នឹងគាត់តែចង់បញ្ជាក់ថាគឺគេទាំងពីរនេះឃើញបរិសុទ្ធចម្លែកនោះដូចគ្នាអត់ហើយអ្នកគ្រូពេទ្យបន្ទាប់ពីឃើញអ្នកជំងឺនោះមិនបានឆ្លើយតបនឹងខ្លួននាងក៏បានបន្តនិយាយថាធម្មតាភាពភ្លេចភ្លាំងគឺវាដូចគ្នាសម្រាប់មនុស្សឬក៏អ្នកជំងឺដែលគាត់នៅក្នុងស្ថានភាពធ្ងន់ធ្ងរហើយអ្នកជំងឺហ្នឹងក៏រៀងឆ្ងល់ដែរនៅពេលដែលអ្នកគ្រូពេទ្យនិយាយបែបហ្នឹងគាត់ក៏បានសួរទៅកាន់អ្នកគ្រូពេទ្យនោះថាតើគាត់មានជំងឺភ្លេចភ្លាំងមែនព្រោះគាត់អត់ចាំអីដែលអ្នកគ្រូពេទ្យកំពុងតែនិយាយទេអ្នកគ្រូពេទ្យក៏បាននិយាយថាអ្នកដែលមានអាការភ្លេចភ្លាំងហ្នឹងមិនត្រឹមតែអ្នកដែលជួបគ្រោះថ្នាក់ធ្ងន់ធ្ងរនោះទេសូម្បីតែអ្នកដែលគេហៅថាញៀនជាមួយនឹងគ្រឿងស្រវឹងហ្នឹងក៏អាចធ្វើឲ្យភ្លេចភ្លាំងបានដែរពួកគេតែងតែគឺថាមិនអាចគិតអីដែលចេញលឿននោះទេហើយតែងតែចង់និយាយថាបាត់បង់អាការចងចាំរយៈពេលខ្លីរបស់ពួកគេចឹងទៅដោយសារតែអាស្ថានភាពជំងឺរបស់គេចឹងណាហើយនាងក៏បានបន្តទៀតថាហើយអ្នកជំងឺទាំងអស់ដែលនៅស្ថានភាពបែបហ្នឹងគឺពួកគេមិនអាចដឹងថាពួកគេនៅណាឬក៏ជួបមនុស្សណាទេគឺអត់មានការចងចាំអីទាំងអស់តែម្ដងហើយអ្នកគ្រូពេទ្យក៏បានបន្តទៀតថានៅក្នុងបន្ទប់ ICU ហ្នឹងគឺដូចជាកន្លែងសម្រាប់អ្នកដែលគាត់ពាក់កណ្ដាលស្លាប់ពាក់កណ្ដាលរស់ចឹងដូចជាមនុស្សរុក្ខជាតិអីជាដើមដែលសំដៅទៅលើអ្នកដែលគាត់មានអាការៈធ្ងន់ធ្ងរដែលអត់ដឹងខ្លួនអីចឹងក៏ប៉ិតគាត់មិនមែនស្លាប់ទេគាត់តែគាត់អត់ដឹងខ្លួនឬក៏ប្រឡឹងធំចេញអីចឹងទៅអានេះគេហៅថាពាក់កណ្ដាលស្លាប់ពាក់កណ្ដាលរស់អីចឹងទៅហើយអ្នកខ្លះក៏ចូលមកហើយពេលចេញទៅវិញក៏រស់រានមានជីវិតអ្នកខ្លះទៀតចេញទៅវិញហ្នឹងក៏ផុតដង្ហើមអីចឹងទៅគឺវាមានតែពីរផ្លូវហ្នឹងទេសម្រាប់អ្នកដែលនៅក្នុងបន្ទប់ ICU នោះហើយអ្នកគ្រូពេទ្យហ្នឹងនៅតែបន្តសួរសំណួរដដែលថាគឺគាត់ឆ្ងល់ថាអ្នកណាដែលអ្នកជំងឺប្រមុខម្នាក់ហ្នឹងបានឃើញអញ្ចឹងណាពីព្រោះគាត់គិតថាក្រែងលោថាគឺជាវិញ្ញាណរបស់មនុស្សម្នាក់ដែលជាជនរងគ្រោះនៅក្នុងបន្ទប់ ICU នឹងដែរនៅពេលដែលអ្នកគ្រូពេទ្យបានផ្លាស់ប្ដូរបន្ទប់ឲ្យអ្នកជំងឺម្នាក់នោះហើយគាត់ក៏បានលាចេញទៅវិញអញ្ចឹងទៅដែលបិទភ្លើងបន្ទប់អញ្ចឹងណាប៉ុន្តែអ្នកជំងឺហ្នឹងគឺគាត់ភ័យខ្លាចមែនតើដែលគាត់បាននិយាយថាអ្នកគ្រូពេទ្យសូមបើកភ្លើងវិញទៅគឺគាត់ខ្លាចងងឹតមែនតើហើយអ្នកគ្រូពេទ្យក៏បានដើរមកចិត្តអ្នកជំងឺដែលបើកភ្លើងនៅលើក្បាលរបស់គាត់វិញអញ្ចឹងទៅពេលដែលអ្នកគ្រូរៀបដើរចេញទៅហើយគឺអ្នកជំងឺម្នាក់នោះក៏បានសុំឲ្យអ្នកគ្រូពេទ្យហ្នឹងនៅជាមួយខ្លួនសិនអញ្ចឹងទៅដោយសារតែមានភាពភ័យខ្លាចពេកមកបន្ទប់គេងម្នាក់ឯងអញ្ចឹងណាអ្នកគ្រូពេទ្យរបស់យើងក៏មិនដាច់ខំមេត្តាអ្វីដែរគឺគាត់បានអង្គុយកំដរអ្នកជំងឺហ្នឹងតើគាត់គេងលក់អីចឹងទៅប៉ុន្តែម្លងពេលអង្គុយកំដរអ្នកជំងឺនោះអ្នកគ្រូពេទ្យហ្នឹងក៏បាននិយាយទៅកាន់អ្នកជំងឺថាគឺគាត់បានឃើញបរិសុទ្ធម្នាក់ដែលអ្នកជំងឺហ្នឹងឃើញពីមុនមកគឺបរិសុទ្ធដែលមានសភាពប្រឡាក់ដីអីចឹងទៅហើយអ្នកគ្រូពេទ្យក៏បានបង្ហាញស្នាមដេរនៅលើក្បាលរបស់គាត់ដែលគាត់បានប្រាប់ទៅកាន់អ្នកជំងឺនឹងថាកាលពីមុនគឺគាត់មានគ្រោះថ្នាក់ប៊ីស្លាប់ដែរអញ្ចឹងណាហើយទៅមិនសល់ស្នាមនៅលើក្បាលដែលគាត់ត្រូវដេរនឹងអញ្ចឹងទៅហើយតាំងពីគាត់ងើបពីឈឺម្ដងនឹងមកគឺគាត់តែងតែឃើញមនុស្សដែលជាវិញ្ញាណដែលស្លាប់ហើយក៏ដូចជាមនុស្សដែលនៅក្នុងសភាពធ្ងន់ធ្ងរអីចឹងទៅលក្ខណៈថាមនុស្សដែលមិនទាន់ស្លាប់ទេប៉ុន្តែវិញ្ញាណដើរចេញពីខ្លួន
ខ្លួនអីចឹងណាហើយអ្នកជំងឺនោះក៏បានសួរត្រឡប់ទៅកាន់អ្នកគ្រូពេទ្យវិញថាតើអ្នកគ្រូពេទ្យប្រកាន់អត់បើសិនជាគាត់ចង់ដឹងថាអ្នកគ្រូពេទ្យហ្នឹងឃើញអ្នកណាគេអ្នកគ្រូពេទ្យក៏បាននិយាយថាគឺគាត់មិនច្បាស់ដែរថាអ្នកដែលគាត់ឃើញនេះគឺជាមនុស្សឬក៏មិនអីចឹងណាគឺគាត់សម័យតាំងពីពេលគាត់នៅក្នុងបន្ទប់ទឹកក៏គាត់ឃើញនៅក្នុងចរាយន្តក៏គាត់ឃើញនិយាយរួមទៅគឺគាត់ឃើញសឹងគ្រប់ទីកន្លែងហើយសម្រាប់អ្នកដែលមិនមែនជាខ្មោចលក្ខណៈថាជាវិញ្ញាណដែលដើរចេញពីខ្លួនណាគឺយើងពិបាកបែងចែកថាគាត់គឺជាខ្មោចឬក៏ជាអីឲ្យប្រកាសចឹងទៅហើយអ្នកគ្រូពេទ្យហ្នឹងក៏នៅតែបន្តថាគឺគាត់បានឃើញបរិសម្នាក់ដែលអ្នកជំងឺនឹងបានឃើញដោយសារតែការវិភាគមុនគឺគាត់បានឃើញបរិសចម្លែកម្នាក់នៅក្នុងបន្ទប់ ICU ដែលគាត់និយាយជាមួយនឹងគឺគាត់អត់និយាយជាមួយទេហើយបរិសម្នាក់ហ្នឹងគឺមិនមែនជាគេហៅថាប្រឡឹងខ្មោចទេប៉ុន្តែក៏មិនមែនជាមនុស្សដែលរស់រានមានជីវិតដែរបែរថាពួកគេកំពុងតែនៅក្នុងស្ថានភាពធ្ងន់ធ្ងរអីចឹងទៅហើយអ្នកជំងឺម្នាក់ដែលគាត់បានឃើញប្រឡឹងហ្នឹងគឺជាអ្នកជំងឺម្នាក់ដែលគេបានយកគាត់ទៅកប់ទាំងរស់ចឹងណាទាំងអស់គ្នាគឺនៅក្នុងតិចរបស់គាត់គឺសត្វដីខ្សាច់ហើយអ្នកគ្រូពេទ្យហ្នឹងក៏បានធ្វើការសម្អាតតិចរបស់អ្នកជំងឺនោះហើយក៏បានឲ្យចម្រៀងឬក៏ដាក់កាសឲ្យអ្នកជំងឺនោះស្ដាប់ដើម្បីឲ្យអ្នកជំងឺនោះគាត់បានឆាប់ដឹងខ្លួនត្រឡប់មកវិញចឹងណាពីព្រោះវិធីដែលស្ដាប់បទចម្រៀងនេះគឺអ្នកគ្រូពេទ្យវ័យចំណាស់នោះគឺគាត់បានធ្វើសម្រាប់គាត់នៅពេលដែលគាត់នៅក្នុងស្ថានភាពធ្ងន់ធ្ងរអញ្ចឹងដែរបទចម្រៀងនឹងហើយដែលធ្វើឲ្យគាត់នឹងអាចស្វែងរកផ្លូវមករកខ្លួនឯងដើម្បីរស់រានមានជីវិតដល់ឥឡូវនឹងបានអញ្ចឹងទៅហេតុនេះហើយបានជាគាត់តែងតែនិយាយជាមួយនឹងអ្នកជំងឺទាំងអស់នោះព្យាយាមឲ្យពួកគាត់ចាប់ដឹងខ្លួនត្រឡប់មកវិញព្យាយាមរស់អីចឹងណាទាំងអស់គ្នាឥឡូវនេះគឺយើងនឹងដឹងការពិតទាំងអស់គ្នាថាតើពួកគេនោះគឺជានរណាបរិសដែលអ្នកគ្រូពេទ្យនិងអ្នកជំងឺបំផឹកនោះឃើញគឺគាត់គឺជាបរិសម្នាក់ដែលត្រូវបានគេកប់ទាំងរស់ហើយគាត់ក៏ជាអ្នកជំងឺនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នឹងដែរដែលអ្នកគ្រូពេទ្យតែងតែយកចិត្តទុកដាក់ឲ្យភ្លេងគាត់ស្ដាប់អីចឹងណាដើម្បីឆាប់ដឹងខ្លួនឡើងក៏ប៉ុន្តែពួកគាត់អត់ទាន់ស្រាប់ទេអ្នកនរគ្នាគាត់ថាគាត់គឺថានៅក្នុងស្ថានភាពធ្ងន់ធ្ងរអត់ទាន់ដឹងខ្លួនទេហើយយើងក៏បានឃើញអ្នកជំងឺផ្សេងទៀតផងដែរដែលនៅក្នុងហ្នឹងគឺយើងបានឃើញថាមានជីអងក៏ជាអ្នកជំងឺនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់នឹងផងដែរដោយសារតែគេមានគ្រោះថ្នាក់ធ្ងន់ធ្ងរផងដែររីឯសុនហេរបស់យើងក៏ស្ថិតនៅក្នុងស្ថានភាពសង្គ្រោះបន្ទាន់ដែរអ្នកទាំងអស់គ្នាអញ្ចឹងរឿងគ្រប់យ៉ាងដែលអ្នកទាំងអស់គ្នាបានឃើញការវិភាគមុនណាគឺពួកគេសុទ្ធតែជាប្រឡឹងទាំងអស់ហ្នឹងប៉ុន្តែក៏មិនមែនជាគេហៅថាខ្មោចដែរមិនទាន់ជាស្លាប់ទេគាត់ថាប្រឡឹងរបស់គេកំពុងតែវង្វេងនៅក្នុងទីកន្លែងងងឹតអញ្ចឹងណាដែលស្វែងរកផ្លូវមកចូលខ្លួនវិញអត់ទាន់បានទេហើយបើបរិសម្នាក់នេះវិញគឺយុនមីនដែលត្រូវជាសង្សាររបស់នារីអូវ៉ាលីអ្នកទាំងអស់គ្នាគេក៏ជាអ្នកជំងឺនៅក្នុងបន្ទប់ ICU ដែរគឺសុទ្ធតែនៅក្នុងស្ថានភាពធ្ងន់ធ្ងរអញ្ចឹងណាអត់ទាន់ដឹងខ្លួនទេហើយនេះគឺជាលោកប៉ូលីសរបស់យើងលោកប៉ូលីសក៏គាត់នៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ដែរក៏គាត់ជាអ្នកជំងឺដែលក្នុងស្ថានភាពធ្ងន់ធ្ងរមួយដែរហើយការគ្រោះថ្នាក់របស់ពួកគេហ្នឹងគឺថាផ្សេងពីគ្នាតែម្ដងចឹងរូបភាពដែលយើងបានឃើញពីភាគមុនឬក៏មុននឹងអីគឺសុទ្ធតែជាប្រឡឹងរបស់គាត់ដែលគាត់ទៅជួបជាមួយនឹងម្ចាស់ហាងលក់អំពូលចឹងណាចឹងកន្លែងហាងលក់អំពូលហ្នឹងគឺដូចទីកន្លែងមួយនៅក្នុងឋានគេហៅឋានខ្មោចចឹងដែលពោពេញទៅដោយវិញ្ញាណដែលមិនទាន់បានគេហៅថាស្លាប់ទេហើយអ្នកដែលស្លាប់ហើយហ្នឹងក៏មកស្វែងរកសាច់ញាតិអីចឹងទៅចឹងមកដល់ត្រង់វគ្គនេះសង្ឃឹមថាអ្នកទាំងអស់គ្នាមើលរៀងយល់បន្តិចដោយសារតែភាគមុនរៀងវល់ទៅមកដោយសារតែយើងឃើញថាកាត់កន្លែងនេះតិចកន្លែងនោះតិចចឹងណាក៏ពិតគឺគេចង់បង្ហាញតាក់ទងជាមួយនឹងឋានរបស់មនុស្សផងហើយឋានរបស់ខ្មោចផងតែប៉ិតទៅរាល់ថ្ងៃគឺនៅមួយគ្នាគាត់ថាមនុស្សយើងគឺថាអត់មើលឃើញខ្មោចទេប៉ុន្តែខ្មោចគឺអាចមើលឃើញមនុស្សធម្មតាចឹងទៅគាត់មិនអាចប្រស័យតាក់ទងគ្នាបានទេបើមកមើលយន្តចូលនេះវិញបន្ទាប់ពីនាងមកដល់ផ្ទះហើយនាងមានការភ័យខ្លាចជាខ្លាំងដែលបានប្រាប់ម្ដាយរបស់នាងថាគឺនាងបានឃើញមនុស្សចម្លែកជាច្រើននៅខាងក្រៅផ្ទះចឹងណាហេតុអីបានជាម្ដាយនឹងគាត់បើកទ្វារឲ្យម៉េះហើយពេលដែលចូលមកដល់គឺថាបន្ទប់ងងឹតចឹងតែម្ដងសម្រាប់ម្ដាយរបស់យន្តចូលវិញគឺគាត់អត់មានបានសួរនាំអីច្រើនទេគឺគាត់បានសុំឲ្យតែយន្តចូលហ្នឹងទិញអំពូលភ្លើងឲ្យគាត់ចឹងណាប៉ុន្តែក្រោយមកទៀតពេលដែលយន្តចូលបានអោបម្ដាយចឹងទៅនាងក៏បាននិយាយថាហេតុអីបានជាម្ដាយរបស់នាងហ្នឹងធំក្លិនក្អូបម៉ែមើលទៅធំក្អូបដូចផ្កាចឹងណាប៉ុន្តែអ្នកទាំងអស់គ្នាដឹងអត់ថាមូលហេតុអីដែលសារតែម្ដាយរបស់យន្តចូលហ្នឹងគឺគាត់បានស្លាប់បាត់ហើយដែលគាត់ជាសាកសពមួយដែលលោកគ្រូពេទ្យរៀបចំដាក់ចុះក្នុងសាលទាំងអស់គ្នាមូលហេតុដែលគាត់មានក្លិនក្អូបហ្នឹងគឺដោយសារតែគេបានបញ្ចុះសពគាត់ជាមួយនឹងផ្កាគាត់
កលាបជាច្រើនអញ្ចឹងទៅទើបធ្វើឲ្យយន្តជោយើងនឹងធំក្លិនផ្កាកលាបហើយនៅក្នុងភាគទី4នេះក៏សូមស្លេះតែប៉ុណ្្នឹងសិនសូមតាមដាននៅភាគទី5បន្តទៀតរឿងនេះមានតែ8ភាគទេហើយភាគទី5ទៅគេនឹងបកស្រាយអំពីចម្ងល់អ្នកទាំងអស់គ្នាហើយអរគុណច្រើនបាយបាយ